ការពិតទាំង8ចំណុចអំពីជីវិត1គ្មាននរណាម្នាក់ស្រឡាញ់អ្នកជាងឪពុកម្ដាយរបស់អ្នកឡើយ2អ្នកក្រីក្រមិនសម្បូរមនុស្សរាប់អានឡើយ3មនុស្សភាគច្រើនចូលចិត្តឲ្យតម្លៃលើសម្បកក្រៅពួកគេមិនសូវបានគិតពីគុណតម្លៃខាងក្នុងរបស់មនុស្សឡើយ4មនុស្សឲ្យតម្លៃលើលុយមិនមែនគុណតម្លៃរបស់អ្នកឡើយ5មនុស្សដែលអ្នកស្រឡាញ់ខ្លាំងបំផុតក៏អាចធ្វើឲ្យអ្នកឈឺចាប់ខ្លាំងបំផុតដែរ6ការពិតវាសាមញ្ញប៉ុន្តែអ្នកព្យាយាមពន្យល់អំពីវាវានឹងក្លាយជារឿងពិបាក7នៅពេលអ្នកសប្បាយចិត្តអ្នកនឹងស្ដាប់ចង្វាក់សំឡេងនៃបទចម្រៀងប៉ុន្តែនៅពេលដែលអ្នកពិបាកចិត្តអ្នកនឹងមើលអត្ថន័យរបស់បទចម្រៀងវិញម្ដង8ក្នុងវិថីជីវិតរឿងពីរយ៉ាងនឹងកំណត់ជោគវាសនារបស់អ្នកទី1ភាពអត់ធ្មត់របស់អ្នកពេលដែលអ្នកគ្មានអ្វីសោះនិងទី2អត្តចរិតរបស់អ្នកពេលដែលអ្នក